បាទឥឡូវឧទាហរណ៍ថាខ្ញុំយករូបមួយនេះចុះមើលទៅវាថតទៅមើលទៅវារៀងខ្មៅស្អាប់អត់សូវឃើញស្អាតចឹងណាបងប្អូនគ្នាអញ្ចឹងបងប្អូនមកមើលកន្លែងនេះដើម្បីយើង edit វាបានណាបងប្អូនចុចលើនឹងមួយមកបាទពេលដែលបងប្អូនចុចលើនឹងមួយរួចហើយបងប្អូនមកចុចមកមើលខាងក្រោមគេនេះបងប្អូនមកមើលកន្លែងនេះណាចុចលើនឹងមួយមកបាទរួចហើយបងប្អូននេះអាចសេរីនេះបងប្អូនឃើញពេលដែលយើងសេរីឃើញរូបយើងរៀងច្បាស់រៀងភ្លឺជាងមុននេះបងប្អូនអរគ្នាសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតចង់ចែករំលែកបងប្អូនអរគ្នាអំពីរបៀបនៃការកែរូបភាពឬក៏វីដេអូពេលដែលបងប្អូនថតទៅវាអត់សូវស្អាតកែឲ្យទៅជាស្អាតណាឧទាហរណ៍បងប្អូនប្រើទូរស័ព្ទល្អល្អទូរស័ព្ទថ្លៃថ្លៃឬក៏ថតទៅមាន background ទេសភាពស្អាតស្អាតប៉ុន្តែពេលយើងថតទៅចេញជារូបភាពចេញជាវីដេអូមកវាអត់ស្អាតដូចចិត្តយើងណាអញ្ចឹងបងប្អូនអាចធ្វើតាមវីដេអូខ្ញុំបង្ហាញនឹងបានណាតែឥឡូវមុននឹងធ្វើការបង្ហាញសូមបងប្អូនជួយចុច like follow page ថ្មីខ្ញុំនេះម្នាក់មួយផងណាបងប្អូនអរគ្នាបងប្អូនវាយ search ទៅគឺចេញឈ្មោះហ្នឹងហើយណាបាទអញ្ចឹងការធ្វើនេះមិនចាំបាច់បងប្អូនទៅដំឡើង app កម្មវិធីអីអញញ៉ៃច្រើនទេណាបងប្អូនចូលមកកន្លែងផ្ទុករូបថតយើងនេះបងប្អូនចុចលើហ្នឹងមកគឺបងប្អូនអាចធ្វើបានទាំង Android និង iOS គឺធ្វើដូចគ្នាណាឥឡូវបងប្អូនទៅរើរូបថតឬក៏វីដេអូមកឥឡូវខ្ញុំជ្រើសរើសរករូបភាពឬក៏វីដេអូណាមួយបាទឥឡូវឧទាហរណ៍ថាខ្ញុំយករូបមួយនេះចុះមើលទៅវាថតទៅមើលទៅវារៀងខ្មៅស្អាប់អត់សូវឃើញស្អាតចឹងណាបងប្អូនគ្នាអញ្ចឹងបងប្អូនមកមើលកន្លែងនេះដើម្បីយើង edit វាបានណាបងប្អូនចុចលើនឹងមួយមកបាទពេលដែលបងប្អូនចុចលើនឹងមួយរួចហើយបងប្អូនមកចុចមកមើលខាងក្រោមគេនេះបងប្អូនមកមើលកន្លែងនេះណាចុចលើនឹងមួយមកបាទរួចហើយបងប្អូននេះអាចសេរីនេះបងប្អូនឃើញពេលដែលយើងសេរីឃើញរូបយើងរៀងច្បាស់រៀងភ្លឺជាងមុននេះបងប្អូនអរគ្នាអាហ្នឹងបើបងប្អូនអាចសេរីតាមហ្នឹងបានណាបងប្អូនស្រឡាញ់ប៉ុន្មានមកល្មមស្អាតបងប្អូនជ្រើសរើសវាតាមហ្នឹងមកខ្ញុំយកប៉ុណ្ណេះបន្ទាប់មកយើងយកអានេះមួយទៀតបាទនេះបងប្អូនយើងសេរីវាតាមហ្នឹងមកបងប្អូនមើលថាមើលទៅប៉ុណ្ណាសមប៉ុណ្ណាស្អាតឥឡូវខ្ញុំយកប៉ុណ្ណេះបងប្អូនចុចលើនេះមួយបាទអញ្ចឹងបងប្អូនយកអានេះមួយទៀតបាទយើងសេរីថែមថយវាតាមហ្នឹងមកណាយើងមើលវាមកស្អាតមកសមមកបាទឥឡូវយើងយកវាប៉ុណ្ណេះចុះបងប្អូនរៀនសេរីវាតាមហ្នឹងទៅណាគ្រាន់តែនេះគ្រាន់តែខ្ញុំឧទាហរណ៍ឲ្យបងប្អូនដឹងរបៀបកែរូបឬក៏វីដេអូនៅក្នុងទូរស័ព្ទយើងផ្ទាល់ដោយយើងមិនចាំបាច់ប្រើ app ឬក៏កម្មវិធី edit អីនាំតែចៀតម៉ាស៊ីនទូរស័ព្ទណាបងប្អូនអរគ្នាគឺក្នុងកម្មវិធីទូរស័ព្ទយើងគឺស្រួលមែនតើបាទនេះបងប្អូនស្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងមកនេះបងប្អូនឃើញទេគ្រាន់តែយើងកែប៉ុណ្ណឹងឃើញទាំង color background នេះខាងក្រោយឃើញវាស្អាតជាងមុនហ្នឹងបងប្អូនហើយរូបរបស់យើងនេះក៏វារៀងសស្អាតជាងមុនដូចគ្នាណាហើយអាហ្នឹងគឺរបៀបនៃការកែរូបភាពណាបងប្អូនកែរួចចឹងបងប្អូនចុច save វាមួយមកបាទបងចុច save វាមួយអាហ្នឹងរបៀបកែរូបភាពណាចាំមើលយើងចូលទៅកែវីដេអូម្ដងឥឡូវខ្ញុំរើវីដេអូនេះឧទាហរណ៍វីដេអូនេះវារៀងខ្មៅអាងឹតអត់សូវស្អាតណាចុចលើហ្នឹងមួយឧទាហរណ៍ដូចមុខបងប្អូនអត់សូវស្អាតឬក៏បងប្អូនថតទៅឃើញអាងឹតឃើញរៀងខ្មៅអីចឹងបងប្អូនចង់ edit បងប្អូន edit កែវាសិនចាំបងប្អូនយកទៅផុសទៅណានេះបងប្អូនចុចកន្លែងដដែលមកការកែវាគឺដូចជានឹងកែរូបភាពដែរទេបងប្អូនអរគ្នាគឺដូចតែគ្នាទេណាគឺវាមានច្រើនបងប្អូនអាចដាក់ទាំង filter ក៏បានដែរនេះមានទាំង filter ឲ្យបងប្អូនសេរីមកឆ្ងាញ់ណាអញ្ចឹងខ្ញុំអត់យកកន្លែងហ្នឹងទេខ្ញុំចុចថយវាសិនចុចថយវាមួយទៀតបាទអញ្ចឹងបងប្អូនមកចុចអាកន្លែងនេះដដែលមកនេះចុចកន្លែងហ្នឹងមួយមកបងប្អូនឃើញដំបូងឃើញរូបមុខខ្ញុំនេះវារៀងខ្មៅរៀងមានមុនមានជាំអត់សូវសអត់សូវស្អាតអីចឹងណាអញ្ចឹងបងប្អូនអាចសេរី brightness វាខាងក្រោមនេះអញ្ចឹងបងប្អូនអស់វាមកនេះបងប្អូនឃើញហើយពេលយើងអស់ទៅឃើញមុខយើងរៀងសអត់បងប្អូនឃើញទេរៀងភ្លឺជាងមុនណាបាទយើងយកប៉ុណ្ណឹងចុចអានេះមួយទៀតយើងសេរីវាមកសមមកស្អាតមកណាបងប្អូនអរគ្នាបងប្អូនស្រឡាញ់ប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងមើលថាមើលមកស្អាតមកឥឡូវខ្ញុំសេរីវាស្អាតតិចសិន។ បាទបងប្អូនរៀនសេរីខ្លួនឯងមកណាគ្រាន់តែនេះគ្រាន់តែខ្ញុំឧទាហរណ៍ឲ្យបងប្អូនដឹងកន្លែងកែកន្លែងសេរីអីទេព្រោះថាកុំឲ្យអឺយើងធ្វើឲ្យដិតដល់ត្មងកុំឲ្យវីដេអូយើងវាវែងពេកណាបាទកន្លែងនេះគឺវាអត់មានអីទេបាទឥឡូវខ្ញុំឧទាហរណ៍ប៉ុណ្ណឹងចុះណាបងប្អូនអរគ្នានេះបងប្អូនអាចសេរីថែមថយវាតាមនឹងបានណាបាទអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងឯងបងប្អូនអរគ្នាអញ្ចឹងបងប្អូនចុច save វាមួយមកបាទ។